បាទជំរាបសួរបាទទូរទស្សន៍ជនបាទឥឡូវនេះខ្ញុំបាទវិលត្រឡប់មកវិញហើយបាទហើយមុននឹងជំរាបជូននៅព័ត៌មានបន្តបាទខ្ញុំបាទនឹងជំរាបជូនជាមួយនឹង AK បន្តិចបាទបាទគឺ AK Dongrami នេះបាទគឺជា clinic កូរ៉េដែលមានឈ្មោះល្បីនៅប្រទេសកូរ៉េហើយយើងមានវិជ្ជាជីវៈច្បាស់លាស់ហើយយើងមានវិជ្ជាបណ្ឌិតជំនាញមកហើយនឹងមានឯកទេសបាទខាងការកែសម្ផស្សដើម្បីធ្វើឲ្យសម្រស់ឯដំលោកជំទាវលោកស្រីនាងញ៉ានឹងទទួលបានភាពស្រស់ស្អាតបាទហើយ AK ក៏មានជំនាញជាច្រើនមកគឺដូចជាបាទការវះកាត់ទងច្រមុះបាទការបូមខ្លាញ់ចេញទៅរាងកាយដែលចាក់បូតប់ជាមួយនឹងការវះកាត់កែទងត្រង់ទ្រីភ្នែកបាទជាមួយនឹងការចាក់បំពេញផ្ទៃមុខផ្ពាល់ចង្កាបាទងាស់នឹងច្រមុះផងដែរហើយជាមួយនឹងការវះកាត់ពង្រីកដើមទ្រង់ធ្វើដើមទ្រង់ធំទាំងណែនហើយជាមួយនឹងការវះកាត់បន្តឹងស្បែកមុខបណ្ដោះកោសិកាខ្លាញ់ជាមួយនឹងការវះកាត់ចង្កាស្រួចចង្កាប្រេកហើយជាមួយនឹងការបំបត្តិអាចរុយអលាក់ស៊ីស្នាមជ្រៀតជ្រួញការសម្រោគដើមដៃសម្រោគក្បាលពោះបាទហើយនឹងមានជំនាញជាច្រើនទៀតដែលតាក់ទងជាមួយនឹងការកែសម្ផស្សហ្នឹងគឺយើងគិតចាប់ពីចុងជើងរហូតដល់ចុងសក់ឯណោះបាទលោកធីរ៉ាបាទគឺជំនាញឯកទេសហើយទាំងអស់ហ្នឹងបាទដូចជាការធ្វើសម្បកភ្នែកបាទធ្វើភ្នែកហ្នឹងបាទយើងអាចធ្វើជាសម្បកភ្នែក2ជាន់បាន3ជាន់បានបាទហើយជាមួយនឹងជំនាញនឹងឯកទេសនេះគឺមានច្រើនណាស់បាទគឺអាចនឹងធ្វើឲ្យថាទាំងសម្រស់ទាំងគេហៅថាភាពជឿជាក់ទាំងអស់ហ្នឹងគឺត្រូវតែមានទៅលើ AK តែម្ដងបាទហើយបើបើសិនជាបងប្អូនបាទដែលមានបំណងឬក៏ចង់ដឹងបន្ថែមអំពីព័ត៌មានថា AK ហ្នឹងមានលក្ខណៈពិសេសត្រង់ណាហើយយ៉ាងម៉េចខ្លះបាទសូមធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបាទគឺ089 99 55 67បាទនិង069 99 55 67ផងដែរបាទបាទហើយឥឡូវនេះក៏យើងមានកម្មវិធីពិសេសបាទគឺធ្វើការបញ្ចុះតម្លៃរហូតដល់ 30% ឯណោះបាទអញ្ចឹងក៏សូមអាដាមលោកជំទាវលោកស្រីនាងកញ្ញាបាទកុំឲ្យពេលវេលានេះប្រឡងមកទៅហើយបាទទៅទទួលយកសម្រស់និងភាពស្រស់ស្អាតជាមួយនឹង AK Dongrami ផងដែរបាទសូមអរគុណបាទបាទបាទសូមអញ្ជើញបន្តទៀតយើងនឹងលើកយកព័ត៌មានដើម្បីមកជម្រាបជូនដល់បងប្អូនទូទស្សនិកជនបាទទាំងអស់គ្នាបាទជ្រាបបាទម៉ូតូ2គ្រឿងបុកគ្នាយ៉ាងពីរចំហឹងបណ្ដាលឲ្យបរោះ2នាក់រងរបួសធ្ងន់ស្រាលបរោះ2នាក់បានរងរបួសធ្ងន់ស្រាលគណៈពេលដែលពួកគាត់ជិះម៉ូតូក្នុងល្បឿនយ៉ាងលឿនប្រជែងគ្នាចូលទៅចាក់សាំងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី31ខែកក្កដាឆ្នាំ2014នៅចំណុចមុខក្រុមហ៊ុនប្រេងឥន្ធនៈតេឡាតាមបណ្ដោយផ្លូវជាតិតាមបណ្ដោយផ្លូវលេខ598ស្ថិតក្នុងភូមិទួលគោកសង្កាត់បឹងកក់ទី1ខណ្ឌសីកែវប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថានៅមុនពេលកើតហេតុគេឃើញម៉ូតូSuzuki Viva ពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ1 AR8922 ជិះដោយបុរសម្នាក់ឈ្មោះសយណារិនអាយុ25ឆ្នាំមុខរបរជាកម្មកររោងចក្រធ្វើដំណើរតាមបណ្ដោយផ្លូវលេខ598ក្នុងទិសដៅពីត្បូងទៅជើងក្នុងល្បឿនយ៉ាងលឿនខណៈដែលមកដល់ចំណុចកើតហេតុក៏មានម៉ូតូ Honda V មួយគ្រឿងពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1 BR7221 បើកបរដោយបរិសម្នាក់ធ្វើដំណើរតាមបណ្ដោយផ្លូវ588ទៅដើរពីត្បូងទៅជើងក្នុងល្បឿនយ៉ាងលឿនក៏បត់ឆ្វេងភ្លាមភ្លាមក្នុងបំណងចូលទៅចាក់សាំងក្រុមហ៊ុនប្រេងឥន្ធនៈតេឡាធ្វើឲ្យម្ចាស់ម៉ូតូ Suzuki Viva ជ្រុលទៅបុកចំពាក់កណ្ដាលម៉ូតូ Honda Wave យ៉ាងពីរចំហឹងបណ្ដាលឲ្យម្ចាស់ម៉ូតូViva រងរបួសធ្ងន់ត្រូវរថយន្តសម្មួយដឹកបញ្ចូលមកមន្ទីរពេទ្យភ្លាមភ្លាមហើយភាគីម៉ូតូ Honda Wave រងរបួសស្រាលក្រោយការហេតុសមត្ថកិច្ចបានចុះទៅដល់កន្លែងការហេតុធ្វើការសម្របសម្រួលដល់ភាគីទាំងសងខាងដែលភាគីខាងម៉ូតូ Honda Wave ធ្វើការសុំទោសដល់ក្រុម
គ្រួសារភេកីម៉ូតូស៊ូស៊ូគី Viva នឹងសងសំណងចំនួន80ដុល្លារជាថ្លៃជាបាររបួសនឹងជួសជុលម៉ូតូដើម្បីបញ្ចប់រឿងបាទបាទគាត់ចេញបញ្ញាប់ទៅចាក់សាំងចាប់ចាក់សាំងបាទហើយក៏សូមផ្ដាំដែរបាទសាំងតេឡាច្រើនណាស់បាទមិនបាច់ខ្លាចអស់ទេបាទមិនបាច់បញ្ញាប់ទៅបាច់ចេញបាទទៅចាក់ទៅអីចឹងទេបាទសាំងច្រើនណាស់បាទបាទតែលោកគាត់ដឹងកសល់តែ1លីត្រ2លីត្រសម្រាប់គាត់ទេបាទគាត់ខំចេញលឿនអញ្ចឹងបាទបាទការប៉ាត់គឺបើនេះតាមយើងស្មានលោកចារាបាទបាទប្រហែលជាម៉ូតូគាត់ចិត្តអស់សាំងបាទដល់ពេលអញ្ចឹងបើសិនជាថាគាត់បទូលឿនអាចលុតបាទបាទអញ្ចឹងក៏ហេបធូរឯងបាទដល់កន្លែងបត់គាត់បត់វប់តែម្ដងបាទបាទហើយយេគួរណាដែលមានស្មារតីប្រុងប្រយ័ត្នមុននឹងបត់មើលឆ្វេងមើលស្ដាំតែនេះអត់ទេបាទគាត់ប្រញាប់ចូលចាក់សាំងបាទលោកចារាញ៉េហ្នឹងមិនខ្លាចកราសហ្នឹងអត់មានសាំងចាក់ឲ្យឯងបាទខ្លាចសល់តែ1លីត្រហ្នឹងដើម្បីរះចាក់ឲ្យគេផុតទៅយើងចូលទៅក្រៅអត់បានចាក់អីយ៉ាងម៉េចហ្នឹងបាទយេហើយសាំងច្រើនណាស់បាទនៅតេឡាហ្នឹងបាទហើយមិនបាច់ចាំចេញទេបាទបាទបើកតាមស្រួលទៅបាទហើយបុគ្គលិកនៅហ្នឹងក៏គាត់ចាំទទួលដែរការចាក់សាំងហ្នឹងបាទបាទចាក់មកពេញហើយយកកណ្ដុងទៅទៀតក៏នៅតែមានដែរសាំងហ្នឹងបាទមិនបាច់ចាំមកចេញទេបាទអញ្ចឹងនេះក៏ជារឿងមួយដែរដែលតាក់ទងជាមួយនឹងគេហៅថាការមិនប្រុងប្រយ័ត្នហើយនឹងការមិនគិតថាមានបាទគេធ្វើដំណើររួមវិធីជាមួយលោកចារាបាទបាទបាទនេះក៏ជារឿងមួយដែរដែលយើងទៅទៅគ្រូសាស្ត្រចារាចូលតារាបន្តិចបន្តិចហ្នឹងឯងបាទខុសតែបន្តិចបន្តិចហ្នឹងត្រូវហ្មងបាទបាទត្រូវប៉ះគ្នាប៉ះអីចឹងទៅបាទធ្វើបង្កឲ្យមានការគ្រោះថ្នាក់អីចឹងទៅបាទទាំងសងខាងអីចឹងទៅបាទគឺអត់មានផលចំណេញដល់ទីសោះបាទចឹងហើយក៏គួរតែគេហៅថាការរំលឹកឬក៏គិតថាបាទវិធីធ្វើដំណើរមកក៏ដូចជាផ្លូវសម្រាប់យើងខាតបងដែរបាទបើយើងមានបញ្ហាគ្រោះថ្នាក់ឬក៏ជួបនៅរឿងអ្វីផ្សេងនោះបាទគឺមិនដែលចំណេញទេបាទហើយក៏មិនសូវជាមានបើសិនជាបងប្អូនតែជីកលឿនបាទទៅរោអីហ្នឹងក៏មិនមែនថាទៅរោឲ្យតបានរបស់ឲ្យឲ្យមានគ្រោះថ្នាក់បាទបាទឬក៏ធ្វើអ្វីផ្សេងទៀតនោះបាទគួរតែបើកបោក្នុងទិសដៅមួយឬក្នុងល្បឿនមួយដែលយើងគិតថាយើងអាចគ្រប់គ្រងនឹងស្ថានភាពទាំងអស់នោះបានបាទយើងប្រញាប់ប្រញាប់ហើយតែយ៉ាងណាក៏យើងគួរតែគិតពីសុខភាពយើងផងដែរបាទມັນសុខភាពទាំងយើងមកទាំងគេបាទកុំឲ្យថាគ្រោះថ្នាក់ទៅគេអត់ដឹងអីសោះនោះមកជិះតាឯតាគេនោះសោះហើយឯងទៅបុកគេទៅអីចឹងបាទនេះគឺជាបញ្ហាមួយដែលយើងគួរតែពិចារណាទាំងអស់គ្នាយើងប្រញាប់យើងប្រញាប់ហើយតែគួរតែគិតពីសុខភាពអាយុជីវិតយើងក៏ដូចជាអ្នកដទៃផងដែរបាទតែមានបញ្ហាទៅគឺដូចនេះឯងបាទត្រូវបងលុយឲ្យគេសុំតោះគេអញ្ចឹងហើយវាខាតពេលវេលាយើងទៀតហាដល់ពេលអញ្ចឹងអាការបញ្ញាផលយើងនោះវាត្រូវអខានបាត់ហើយលោកចារាបាទបាទបាទហើយបើយើងមិនសិនជាថាយកគេមកឲ្យអញ្ចឹងយើងអង្គទៅឲ្យគេទៅផុតទៅឲ្យគេទៅផុតសិនទៅហើយចាំយើងបត់ទៅដោយបើយើងត្រូវបត់អញ្ចឹងយើងផ្ដល់អត្ថភាពឲ្យគេតិចទៅបាទដើម្បីកុំឲ្យវាមានបញ្ហាអញ្ចឹងតែនេះដោយសារគាត់ប្រញាប់ពេកបាទប្រញាប់នឹងប្រញាប់ទៅចាក់សាំងបាទខ្លាចអស់សាំងព្រោះមានគេទេអំប្រាប់ថាក្រាស់មួយនឹងសល់តែ1លីត្រទេបាទព្រោះសិននេះទៅមិនតន់ទេគឺគេចាក់អស់ហើយបាទអញ្ចឹងក៏មិនដល់គាត់បត់យកតែម្ដងបាទដើម្បីឲ្យតន់ពេលវេលាបាទបាទការប៉ិតវាមិនមែនអញ្ចឹងទេបាទយើងប្រញាប់យើងត្រូវហើយបាទពីណាក៏មានការប្រញាប់ដូចគ្នាដែរព្រោះវាខ្លាចខកពេលវេលាតែគួរណាដែលយើងមានស្មារតីប្រុងប្រយ័ត្ន
បាទយើងប្រញាប់តែយើងអត់ប្រយ័ត្នវាបកអត់មានគ្រោះថ្នាក់បាទហើយរឿងហើយនេះគឺយើងសូមបញ្ចប់ត្រឹមប៉ុណ្្នេះហើយបន្តទៀតបាទលោកចារ៉ាបាទបាទឥឡូវនេះគឺខ្ញុំយករឿងមួយដែរដែលតាក់ទងជាមួយនឹងរថយន្តមួយគ្រឿងបាទបុកជាមួយនឹងម៉ូតូរមាក់កង់3ចំពេញលំហឹងរងរបួសធ្ងន់ម្នាក់បាទបាទគឺនៅរាជធានីភ្នំពេញយើងតែម្ដងបាទបាទបាទបរិសម្នាក់ជាអ្នករត់